អាណាទុំកាច់យកហ្មង50ផងចា1ផង 20,000 ឆ្នាំមានចិត្តណាស់បានព្រោះតែជាប់ចិត្តអូនអូខេបងចាទៅទៅតែអ៊ំអ៊ំទៅមុខអបាកណាលោកអើយលោកអាយទូចតែក្លឹមណាដោយតែបេះចឹងណាហោះហើយនេះមកគាត់ទៅជ្រុះនេះអ